ៃពរិយវិធីបនអ៊ំទូកបណ្ដាប្រទីបអអង្បុកសំពះព្រះខែយើងខ្ញុំទាំងអស់គ្នាសូមគោរពជូនពរនិងសូមចែករំលែកនូវភាពរីករាយដល់បងប្អូនជាពលរដ្ឋខ្មែរទាំងអស់សូមឲ្យមានសំណាងល្អសូមទុកដាក់សម្រាប់ឲ្យបានត្រឹមត្រូវសូមបងប្អូនប្រកបតកាយយល់គ្នាសូមជួបតែសេចក្តីសុខពីយើងខ្ញុំនៃក្រុមហ៊ុនប៉េងហួតគ្រូបុរីប៉េងហួតធ្វើឲ្យជីវិតលោកអ្នកកាន់តែមានន័យ